ម៉ែតិចបាទម៉ែជំរាបសួរម៉ែ ចា បាទម៉ែមានឈ្មោះអី មួលសំគួង ហើយនៅនៅភូមិអីភូមិហ្នឹង ភូមិជួយកោ បាទ ចូលទី ឃុំជីរ៉ូទី 2កាត់នៅ 2ស្រុក ស្រុកត្បូងឃ្មុំ បាទហើយម៉ែឲ្យឆ្នាំហ្នឹងបញ្ជន់ម៉ែនេះម៉ែ ខ្ញុំចិត្ត5 76ហើយ ហើយត្រូវនោះគ្រួសាររបស់កុងខាងនោះហ៎ ហ្នឹងហើយ បាទហើយអឺពីដើមឡើយម៉ាស៊ីនហ្នឹងតាទេអ្នកទៅប្រើនៅកន្លែងខ្ញុំមែនមែនទេម៉ែប្រើនៅថ្មពេជ្រមែនណោះ ហ្នឹងហើយ បាទហើយគាត់មានជំងឺ ចៅកលៀន ខ្សោយកលៀនខូចត្មងនោម ចា បាទហើយក៏ទៅប្រើទៅសាកទៅឃើញថាស្រួលក៏ទិញយកមួយមកមែនណោះ ចា បាទហើយម៉ែអត់ដែលបានទៅសាកអង្គគេទេ អត់បានទៅទេរវល់ បាទ រវល់ឡាហើយរហងៃនៅមួយណាគេរហងៃហ្នឹង ពីរនាក់ហ្នឹង ពីរនាក់យាយតាហ្នឹងទៅ ចា យាយ75ចុះតា ប៉ែត តា8 ចា អត់មានកូនចៅណានៅមួយទេ មើលនៅឆ្ងាយ បាទគេនៅឆ្ងាយ បានតែ ឆ្ងាយ ចៅវាមកពីធ្វើការទៅវាមើលណៃមើលនៅហើយ បាទតែតែគេនៅផ្ទះគេ វានៅផ្ទះគេហ្នឹងតែ បាទ គាត់ដើមជេរចៅមកពី ហើយដល់តាទៅសាក់ស្រួលទៅក៏ទៅទិញម៉ាស៊ីននឹងមួយមក ចា របស់ហ្នឹងហ្នឹងមែនណា ចា ហើយមុននឹងប្រើមុននឹងឡើងហ្នឹងម៉ែឈឺអី ជិះចកែកងកថាដើនតូនតោ ដើមតូនតោអញ្ចឹងទៅ ហ្នឹងហើយព្រោះអាគេមកលួចឆ្នាំថាឲ្យម៉ាឯងទៅចាប់អីអីស្ពានណោះ បាទ ផលិតផលខ្ញុំថាអូយមែនណាដប់ទៅទេ ដើរទៅមិនរួចទេ ហ្នឹងហើយតែថ្មពេញទៅមួយកន្លង តែម៉ាស៊ីនហ្នឹងមិនដែលបានទៅសាកផងហើយដល់បានមកប្រើនេះហើយប្រើទៅឃើញថាម៉េចម៉ែ គេឯងនេះដាក់ក្នុងនេះ ហ្នឹងហើយម៉ែហើយដល់បានទៅប្រើទៅ វាទូខ្លួនធូដាក់ធូក្នុងខ្លួនណា ហ្នឹងហើយ ឲ្យកូនមីមួយមកឡាចវាមក សាកមើលដែរហ៎ សាកមើលវាសាកខ្ជិល ប៉ុន្តែម៉ែសាកទៅស្រួល ចា លែងសូវឈឺចង្កេះ ចាដាក់ទៅត្រង់ខ្លួន ឡើងទៅត្រង់ខ្លួន កាមុនកងកោដូច ហ្នឹងហើយម៉ែធ្វើម៉េចយើងចាស់ហើយហ៎ម៉ែ ចា ទៅបានអារបស់នេះមកផ្ទះទៅក៏វារៀងស្រួលដែរម៉ែណោះ ចា ពីអ្នកយាយតាអត់មានបាច់ពិបាកឲ្យកូនចៅណាគេគុកច្បាច់យើងណាយើងឈឺស្រួលខ្លួនឡើងទៅ ឆ្ងាយហ្នឹងហើយ ហ្នឹងហើយម៉ែហើយពេលតាទិញមកដំបូងគិតថាម៉េច មិនគិតថាម៉េចទេ អត់ស្ដាយលុយទេ មិនស្ដាយអីទេ ថៃ យកបានហើយបោះស្រួលជាមិនងាយទេ มันងាយទេ ចា យើងឈឺមិនងាយទៅរកពេទ្យទេម៉ែណោះ ហ្នឹងហើយ ស្រុកយើងនេះឆ្ងាយពីពេទ្យ ឆ្ងាយ ធំធំពេទ្យល្អល្អ តែនេះទៅនេះទៅឡើងប្រងៃប្រងៃទៅ បាទគ្រាន់តែពីរបីថ្ងៃនេះតាសាយ ចា បាទ តែទាំងអស់ ទាំងអស់គ្នាអញ្ចឹងដល់អញ្ចឹងបានមកផ្ទះយើងរៀងស្រួលដែរម៉ែ ចា ឡើងទាំងពីរអ្នកយាយតាអញ្ចឹងទៅ ហ្នឹងហើយគេឡើងមុន បាទ ទៅរួចដល់គេដាក់ជើងខ្ញុំឡើងទៅ ហ្នឹងហើយតាដាក់ជើងម៉ែឡើងមិនសិនទៅ ចា បាទព្រោះអីមានកូនចៅណាគេមិនគក់គក់ច្បាច់ឲ្យយើងទេមានឲ្យយើងខ្លួនឯងពីអ្នកយាយតាហ្នឹងហើយ ហ្នឹងហើយ ឥឡូវតែមានអារបស់នេះចូលផ្ទះទៅប្រើទៅ បាទ បាទឈឺពេលណាចកេះហ្នឹងមិនស្រួលពេលណាឡើងថៃរហងៃធ្វើការអីអត់រហងៃ អើយគឺមានតានីហ្នឹងថាអត់ធ្វើហ្មងមួយថ្ងៃហ្នឹង ទៅមិនឈឺ ដាស់សាយ ដាស់សាយហ្នឹងទេតែមុនហ្នឹងទៅរហូត អើយ តាទៅអត់តា ចូលទឹកខ្សែបងហ្នឹងទៅមើលចូលទឹកខ្សែ អឺ មួយទៅឆ្លៀតចូលស្មៅទេ បាទចូលស្មៅគោ ខ្ញុំថា និយាយរួមទៅគ្រប់សពទាំងអស់ កុំឲ្យទិញនៅស្រែ ទិញគោហ្នឹងហើយ ខ្ញុំទៅរះតាមភ្លឺទៅរួចដល់វាប្រាសាយគឺក្បាលពេកខ្ញុំជឿទៅបងមិញទៅដុតព្រាដានស្វាយកាប់ព្រោះដល់ថ្ងៃគឺក្តៅគឺតែផឹកផឹក ម៉ែចេះតែធ្វើដោយសារអីយើងចាយលុយកូនចៅវាអត់ស្រួល ទេរួចក្នុងភូមិព្រៃទេតា បាទអញ្ចឹងដល់យើងមានរបស់ខ្លួនឯងអញ្ចឹងទៅណាតាគាត់គិតឃើញអញ្ចឹងណាម៉ែបានខំធ្វើស្រែផង 4 50000 4 50000រឿងងាកទាគេចាយឲ្យចាយស្វាហេទេទៅលុយខ្លួនឯងណា ចាំថ្ងៃណាធ្វើលេងកោតចាំថ្ងៃហ្នឹងទៅ តែថ្ងៃហ្នឹងទៅ បាទហើយឥឡូវបានហើយនេះមកដល់ផ្ទះហើយស្រួលដាក់ទៅធ្វើការកើតទៀត បើលែងទៅឈឺចកេះហើយចកេះលែងសូវអីហើយ លែងឲ្យទៅអីឲ្យដើរត្រង់ បាទចឹងអរគុណណាស់ម៉ែណាបាទ